សោចក <normalisation> ាំងតែម្ដងមានគេ hack account សុវិសាឆាតទៅជ័យលុយកាកាមានអីស្រាប់តែកាកាឆ្លើយតបយ៉ាងចកចកបែបនេះបើយោងតាមការបង្ហោះរបស់គណៈន័យ Facebook okay. ដែលមានឈ្មោះថាកាកា KH Australia នៅមុននេះបន្តិចបានរៀបរាប់ដូចនេះថាសូមប្រងប្រយ័ត្នហើយនឹង fan ទាំងអស់គ្នាដែលស្គាល់សុវិសាទាំងអស់ account គេ hack ហើយអ្នកអើយចង់បោកណាស់ណាមកបោកយើងរឿងអីហេតុអីបានត្រូវមកខ្ចីលុយ1000ដុល្លារអត់បើកភ្នែកមើលតិចអីក្រាន់តនិយាយមកដឹងថាមិនមែន fan សុវិសាបាត់ទៅហើយប្រហែលជាគិតថាសុវិសាក្ររហាមហើយមើលទៅបើដូចជំនាញចឹងទៅមកសួរទីថា hack ឬអី hacker នឹងគឺការ៉េមចេក លោកចៅនឹងឃើញថាខ្លួនឯងនិយាយខុសបច្ចេកទេសខូច ABA ផ្ញើតាម ABA បាត់ account ចៅព្រោះខ្មាស់ខ្លួនឯងខ្លាំងពេកឥឡូវអាណិតណាស់ចាំខ្ញុំផ្ញើ20រៀលតាម ABA ជីលានក្រុងត្រឡប់ទៅរកម៉ែឯស្រុកវិញក្នុងនោះបើតាមការឆាតគឺ hacked account បានឆាតទៅពឹងកាការអូស្ត្រាលីថាសំពឹងបន្តិចមក ABA ខ្ញុំខូច បងមានលុយ APA out ខ្ញុំខ្ចី1000ដុល្លារសិនបន្ទាប់មកកាកាឆ្លើយថា hack account <coughs> ទេដឹងពេលនោះករណីនេះក៏បានឆ្លើយតបថាចំ hack អីគេបងបន្ទាប់ពីបានឃើញបែបនេះធ្វើឲ្យកាកាអូស្ត្រាលីដឹងយ៉ាងច្បាស់ថានេះមិនមែនជា account <coughs> របស់អ្នកនាងស៊ូវិសានោះទេក៏ប្រាប់ថាពុកមែបងប្អូនបានដឹងហើយជាពិសេសគឺ fan fan តែម្ដងថាពេលនេះស៊ូវិសាកំពុងតែឡើងកោតខ្លាំង ហ no ើយបាននឹងកំពុងតែចាប់ដៃគូរកស៊ីធំជាមួយនឹងលោកស្រីត្រីដាណាផងមានហេតុផលអីដែលគាត់ត្រូវទៅខ្ចីលុយពីកាកាអូស្ត្រាលីនោះបានបាទហើយរឿងនេះក៏ជាបទពិសោធន៍មួយដែរសម្រាប់បងប្អូនទាំងអស់គ្នាព្រោះពេលខ្លះឬអ្នកបន្លំ account Facebook នឹងច្រើនណាស់បានខ្លះក៏ចាញ់បោកទៅហើយអញ្ចឹងមានតែការប្រុងប្រយ័ត្នហើយគូរនាំឲ្យបានច្បាស់លាស់មុននឹងវេលុយទៅកាន់ណាមាម្ញ៉េះបានបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះ ជຸກឃើញនាវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា